បាទអាដាមសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំនៅថ្ងៃនេះបន្ទាប់ពីខានចេញវីដេអូអស់6សប្តាហ៍ខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនទាំងអស់គ្នាពិតជាសុខសប្បាយហើយថ្ងៃនេះផងដែរខ្ញុំបានជិះកាត់នៅខាងមុខនៃរាជវាំងនៃប្រជាជនកម្ពុជាក៏បានថតនៅវីដេអូមួយចំនួនចែកជូនដល់លោកអ្នកបងប្អូនទាំងអស់គ្នាទស្សនាហើយឥឡូវនេះខ្ញុំកំពុងតែឈរនៅសួនមាត់ទន្លេនៃខាងមុខព្រះបរមរាជវាំងនៃប្រជាជាតិកម្ពុជាអញ្ចឹងដើម្បីដឹងថាតើមានទស្សនវិជ្ជាអ្វីខ្លះនិងទេសភាពយ៉ាងណាខ្លះសូមបងប្អូនទាំងអស់គ្នាអញ្ជើញចូលរួមទស្សនាជាមួយនឹងខ្ញុំនៅក្នុងវីដេអូនេះគឺជាទស្សនវិជ្ជាថ្ងៃរះនៅខាងមុខបរមរាជវាំងពិតជាស្រស់ស្អាតមែនទែនអស់លោកអ្នកបងប្អូនទាំងអស់គ្នាមានសត្វស្លាបហើយកាត់ចុះឡើងមានកម្ដៅថ្ងៃដែលក្ដៅល្មមហើយនឹងខ្យល់អាកាសដ៏បរិសុទ្ធអញ្ចឹងបើសិនជាបងប្អូនបានជិះកាត់ឬក៏មកលេងរាជធានីភ្នំពេញអាចឆ្លៀតនៅពេលព្រឹកដើម្បីចូលមកលេងในខាងមុខវាំងនេះឃើញថាមានទេសភាពនិងអខ្យល់អាកាសល្អបរិសុទ្ធខ្លាំងមែនទែនអរគុណហើយឥឡូវនេះខ្ញុំបានទិញពោតដើម្បីដាក់ឲ្យព្រាបស៊ីហើយពោតនេះមកកញ្ចប់1000បើសិនជាបងប្អូនអញ្ជើញមកលេងខាងមុខព្រះបរមរាជវាំងបងប្អូនឃើញអ្នកលក់ចំណីព្រាបមានពោតមានសណ្ដែកនិងមានចំណីព្រាបផ្សេងទៀតបងប្អូនអាចទិញដើម្បីឲ្យព្រាបស៊ីព្រោះនៅនេះមានព្រាបច្រើនមានជ្រាបច្រើនអញ្ចឹងបងប្អូនអាចទិញឲ្យសត្វទាំងអស់គ្នាទាំងអស់នឹងស៊ីបានណាបងប្អូនហើយមកកញ្ចប់នេះខ្ញុំទិញមកកញ្ចប់តម្លៃ1000រៀលអញ្ចឹងទីទៀតខ្ញុំនឹងបោះចំណីព្រាបនេះបោះពោតនេះឲ្យព្រាបស៊ីហើយវានឹងមកជុំគ្នាអញ្ចឹងចាំមើលបងប្អូនមើលវីដេអូនេះទាំងអស់គ្នាបាទឥឡូវខ្ញុំបានរៀបចំបោះហើយចាំមើលបងប្អូននេះបាទអូមកច្រើនមែនទែនបងប្អូននេះសិតតែព្រាបPigeon ច្រើនមែនទែនបាទនេះសុទ្ធតែជាសត្វព្រាបហើយមានច្រើនជាងនឹងទៅទៀតបងប្អូនណានេះគឺជាទស្សនវិជ្ជានៅខាងមុខព្រះបរមរាជវាំងនៃប្រជាជាតិកម្ពុជាជាទីតាំងដ៏ល្អបំផុតដែលខ្ញុំអាចនិយាយថានៅលើโลกនេះគ្មានទីតាំងណាដែលល្អស្មើនឹងព្រះរាជបរមរាជវាំងនៃប្រជាជាតិកម្ពុជាយើងទេដោយសារនៅខាងមុខនៃរាជវាំងនៃប្រជាជាតិកម្ពុជាយើងមានទន្លេ4មុខប្រសពគ្នាជាទីតាំងដែលល្អបំផុតដែលមិនមានកន្លែងណាមានបងប្អូនទាំងអស់គ្នាបាទបងប្អូនអរគ្នាបន្ទាប់ពីឲ្យចំណីសត្វព្រាបហើយយើងក៏ដើរលេងមកជុំទៀតនៅតាមមាត់ទន្លេនេះបាទជាទូទៅនៅខាងមុខវាំងនេះតាមជួរមាត់ទន្លេព្រឹកឡើងមានបងប្អូនប្រជាពលរដ្ឋគាត់ទៅហាត់ប្រាណគាត់រត់និងមានសកម្មភាពផ្សេងដោយសារតែទីនេះមានខ្យល់អាកាសបរិសុទ្ធអញ្ចឹងសម្បូរបងប្អូនជនជាតិខ្មែរយើងក៏ដូចជាជនជាតិបរទេសគាត់មកហាត់ប្រាណនៅទីនេះបាទបងប្អូនអរគ្នានេះគឺជាទស្សនវិជ្ជាទាំងមូលនៅខាងមុខព្រះបរមរាជវាំងនៃប្រជាជាតិកម្ពុជាឃើញថានៅពេលនេះម៉ោង6:50នាទីមានភាពស្ងប់ស្ងាត់នៅទីនេះមានភាពស្ងប់ស្ងាត់អត់សូវមានបងប្អូនជាពលរដ្ឋគាត់នៅរត់ហាត់ប្រាណទៀតទេដោយសារថ្ងៃក៏រៀងក្តៅដែរអញ្ចឹងគាត់អត់នៅហាត់ប្រាណទៀតទេគាត់បានសម្រាប់អស់ហើយនៅសល់តែសត្វព្រាបហើយនឹងបរិយាកាសដ៏ស្ងៀមស្ងាត់ ប
បាទបងប្អូនទាំងគ្នាបន្ទាប់ពីបានដើរលេងអស់មួយជុំនៅជុំវិញមុខវាំងនិងតាមបណ្ដោយផ្លូវមាត់ទន្លេឥឡូវក៏ដល់ពេលដែលខ្ញុំត្រូវត្រឡប់ទៅវិញដោយសារអាកាសធាតុក៏ឡើងកម្ដៅដែរអញ្ចឹងខ្ញុំនឹងទៅកន្លែងមួយទៀតណាសួនមួយទៀតដែលនៅក្បែរនឹងដែរសង្ឃឹមថានឹងមានទេសភាពស្អាតថតជូនដល់បងប្អូនទាំងអស់គ្នាទស្សនាបាទសួស្តីជាថ្មីម្ដងទៀតអស់លោកអ្នកបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់សួននិពន្ធដែលខ្ញុំមិនដឹងហៅថាសួនអីច្បាស់ទេតែខ្ញុំហៅថាសួននិពន្ធជាកន្លែងរូបដំណាក់ស្គប់ព្រះបរមរតនកោដ្ឋសម្ដេចឪសម្ដេចតានិងនៅក្បែរសួនវាមានឯករាជ្យអានេះគឺជាទិដ្ឋភាពទូទៅនៅសួននិពន្ធនេះឯងលោកពីម៉ោងប៉ុន្មានមកបងអូខ្ញុំម៉ោង 5 មកបងបាទបាទបងប្អូនអរគ្នាបន្ទាប់ពីខ្ញុំដើរអស់មួយជុំហើយឥឡូវដល់ពេលហូបអាហារពេលព្រឹកហើយនេះគឺជាបបរដែលខ្ញុំទិញនៅតាមផ្លូវនៅក្បែរសួននិពន្ធមួយចាន 3000 បងប្អូនប៉ុន្តែសាច់អត់ទាស់ហើយគួរចង់ញ៉ាំមែនទែនបងប្អូនអរគ្នាវ៉ាវខ្ញុំចូលចិត្តបបរមែនទែនសម្រាប់អាហារពេលព្រឹកព្រោះធ្វើឲ្យយើងនឹងមានអារម្មណ៍ស្រស់ស្រាយយើងហត់ទឹកក្តៅបែកនេះបងប្អូនអរគ្នាឥឡូវដល់ម៉ោងហើយតោះសូមអញ្ជើញចូលរួមហូបបបរនេះជាមួយនឹងខ្ញុំដើម្បីចាប់ផ្ដើមថ្ងៃថ្មីទាំងអស់គ្នាបាទនេះបបរឆ្ងាញ់មែនទែនគាត់តែមើលនេះស្រក់ទឹកមាត់បងប្អូនទាំងអស់គ្នាវ៉ាវក្លិនឈ្ងុយហើយបបរខាប់ល្អទៀតបងប្អូនទាំងអស់គ្នាក្លិនឈ្ងុយហើយបបរខាប់ល្អទៀតនេះអត់ទាស់ខ្ញុំចូលចិត្តបបរបងប្អូនបបរក្តៅវាអារម្មណ៍ស្រស់ស្រាយហើយរីករាយចាប់ផ្ដើមថ្ងៃថ្មីទាំងអស់គ្នាបងប្អូនអរគ្នាម្ចាស់នេះប្រហែលជាចង់ស្ទើរព្រោះរសជាតិឆ្ងាញ់
amazing បបរគាត់ឆ្ងាញ់បងប្អូនបបរគាត់ឆ្ងាញ់ធម្មតាបបរខ្ញុំចូលចិត្តមែនប៉ុន្តែក៏ដឹងតែឆ្ងាញ់តែបបរខ្លះខ្ញុំចូលចិត្តតែហូបវត្តកើតវាអត់ឆ្ងាញ់តែបបរបងប្រុសមិញឆ្ងាញ់ខ្ញុំគិតថាបងប្អូនអាចសាកបងទិញបានបើសិនជាកាត់ម្ដុំមិនមានឯករាជ្យខ្ញុំឃើញនៅកន្លែងស្កូបសម្ដេចបរមរតនកោដ្ឋសម្ដេចឪសម្ដេចតាបងប្អូនអរគ្នាអាចទិញបានឃើញថាឆ្ងាញ់ប្រកួតបាទបន្ទាប់ពីញ៉ាំបបរហើយឥឡូវខ្ញុំបានឃើញរបស់មួយទៀតបងប្អូនគឺទឹកក្រូចស្រស់ណាហូបឲ្យបងប្អូនមើលបន្តិចដឹងថារសជាតិយ៉ាងណាវ៉ាវឆ្ងាញ់ខ្លាំងមែនទែនផ្អែមហើយស្រស់ហើយបងប្រុសគាត់លក់នៅសួនកន្លែងសម្ដេចតាបងប្អូនម្ដង 5000 ច្រើនមែនទែនបងប្អូនជីកាត់អាចចូលទិញបានណាឆ្ងាញ់ហូបទៅផ្អែមហើយស្រស់ប្រកបមែនវ៉ាវឆ្ងាញ់មែនទែនប៉ុណ្ណឹងអាចចាប់ផ្ដើមថ្ងៃថ្មីដ៏ស្រស់ស្រាយបានដែរសម្រាប់ខ្ញុំបបរមួយចានទឹកក្រូចមួយដបនេះឆ្ងាញ់មែនទែនអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះក៏សូមបញ្ចប់នៅត្រឹមហ្នឹងអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាហើយបើសិនជាមិនទាន់ចុច like ឬ subscribe កុំភ្លេចជួយចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតអរគុណសូមជម្រាបលា